ចាសទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងវីរុសបំផ្លាញខ្លួនអូមីក្រុងនោះរដ្ឋធានីនៃប្រទេសប្រេស៊ីលបានប្រកាសពីការរកឃើញនៃការឆ្លងរីករាលដាលនៅវីរុសបំផ្លាញខ្លួនអូមីក្រុងនេះនៅចំកណ្ដាលរដ្ឋធានីនៃប្រទេសប្រេស៊ីលតែម្ដងដែលករណីឆ្លងនេះបាននាំឲ្យប្រទេសប្រេស៊ីលរកឃើញករណីឆ្លងនៅវីរុសបំផ្លាញខ្លួនអូមីក្រុងរហូតដល់ 5 ករណីនៃប្រទេសប្រេស៊ីលរកឃើញករណីឆ្លងនៅវីរុសបំផ្លាញខ្លួនអូមីក្រុងរហូតដល់ 5 ករណីដំបងនៅទីក្រុងសៅប៉ូឡូនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃសុក្រទី3ខែធ្នូឆ្នាំ2021មន្ត្រីក្នុងរដ្ឋធានីប្រេស៊ីលបានគូបញ្ជាក់ថាក្នុងចំណោមករណីខាងលើនេះមានមួយករណីពាក់ព័ន្ធនឹងអ្នកដំណើរមកពីប្រទេសអាហ្វ្រិកខាងត្បូងដែលត្រូវបានធ្វើតេស្តរោគជំងឺកូវីដ-19 កាលពីថ្ងៃទី21ខែវិច្ឆិកាហើយបានទទួលលទ្ធផលវិជ្ជមានចំពោះវីរុសបំផ្លាញថ្មីអូមីក្រុងអ្នកជំ
ាណីជំងឺក៏ដោយក៏បញ្ជាក់ថាប្រទេសអាហ្វ្រិកខាងត្បូងបានជូនដំណឹងដល់អង្គការសុខភាពពិភពលោកអំពីវត្តមាននៃវីរុសបំផ្លាញថ្មីអូមីក្រុងនៅថ្ងៃទី24ខែវិច្ឆិកាបើតាមអង្គការសុខភាពពិភពលោកវីរុសបំផ្លាញថ្មីអូមីក្រុងបានឆ្លងកាត់ការបំផ្លាញខ្លួនច្រើនដងបំផុតបើធៀបទៅនឹងវីរុសកូវីដ -19 បំផ្លាញខ្លួនមុនៗដែលយើងធ្លាប់បានស្គាល់ហើយបានចាត់ទុកថាវាជាវីរុសដែលគួរឲ្យព្រួយបារម្ភខ្លាំងបំផុតគណៈកម្មការស្វែងយល់អំពីឥទ្ធិពលពិតប្រាកដរបស់វានៅតែកំពុងបន្តនៅឡើយកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ